បាទសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel Don Bosco ជាទីមេត្រីសូមចុចប៊ូតុង Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននៅអត្ថបទជារៀងរាល់ថ្ងៃសម្រាប់ថ្ងៃនេះផងដែរខ្ញុំបាទនឹងធ្វើការជម្រាបជូននៅបាទអត្ថបទមួយដែលមានចំណងជើងថាក្នុងថ្ងៃទី27និងថ្ងៃទី31ខែមីនានេះពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំទាំង3មានដូចជាឆ្នាំថោះឆ្នាំរោងនិងឆ្នាំកុលត្រូវបានលោកគ្រូហៅចិនគាត់បានប្រាប់អំពីបាទជើងលេខនឹងកើតមានលាភសំណាងជាមាសប្រាក់ចូលមកដល់ឆាប់ឆាប់តែម្ដងអញ្ចឹងហើយបាទរាល់ការប៉ងប្រាថ្នារបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំទាំង3នេះប្រកបជានឹងមានលាភជ័យជាជាពំខានបើយោងទៅតាមការទស្សន៍ទាយបាទដ៏ល្បីល្បាញឆុត 100% របស់លោកគ្រូចិនដែលគាត់បានលាតត្រដាងអំពីជើងលេខសម្រាប់ឆ្នាំទាំង3នេះនៅថ្ងៃទី27និងថ្ងៃទី31ខែមិនិលបាទឆ្នាំ2019នេះអញ្ចឹងហើយសូមពុកម៉ែបងប្អូនមកទស្សនាជាមួយនឹងបាទអត្ថបទទាំងស្រុងដូចតទៅបើយោងទៅតាមការទស្សន៍ទាយបានអះអាងឲ្យដឹងថាពុកម៉ែបងប្អូនបាទដែលកើតនៅក្នុងឆ្នាំទាំង3នៅថ្ងៃទី27និងថ្ងៃទី31ខែមិនិលឆ្នាំ2019នេះឃើញថាមានតែឆ្នាំ3ទេនិងមានរាសីបាទឡើងខ្ពស់ត្រដែតតែម្ដងនិងអាចមានលាភសំណាងបាទទ្រពមកដល់ផ្ទះថែមទៀតផងទោះជាយ៉ាងណាសូមបារមីវត្ថុស័ក្តិសិទ្ធិតាមថែរក្សាកិច្ចការងារផ្សេងៗឲ្យសមប្រកបតាមបំណងលុយកាក់មានតែហូរចូលដូចទឹកមិនចេះដាច់ឲ្យសត្រូវរលីបាត់ឲ្យคลายជាមិត្តស្នេហាកាន់តែផ្អែមល្ហែមដំណើរទីជិតឆ្ងាយសូមជួបតែសេចក្តីសុខនិងចុងក្រោយសូមជូនពរឲ្យមានអាយុវណ្ណៈសុខៈពលៈកុំបីឃ្លាគ្លាឡើយសូមពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំទាំង3នេះសូមជួយធ្វើការបួងសួងដោយប្រើពាក្យសាធុសាធុចំនួន3ដងអញ្ចឹងហើយសូមពុកម៉ែបងប្អូនមកស្ដាប់ជើងលេខដែលបានទុះទីសម្រាប់ឆ្នាំនីមួយៗដូចតទៅពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំថោះនៅឆ្នាំ1951ឆ្នាំ1963ឆ្នាំ1975ឆ្នាំ1987ឆ្នាំ1999រាសីឡើងខ្ពស់ត្រដែតតែម្ដងនៅកំឡុងបាទ2ថ្ងៃនេះផ្ដល់ផលល្អសម្រាប់ទំនាក់ទំនងការងារឬក៏រៀបចំពិធីអ្វីមួយផងដែរចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញបើលោកអ្នកចង់បើកហាងថ្មីឬក៏ផ្លាស់ប្ដូរមុខរបរថ្មី
ជាឱកាសប្រប័យមួយផងដែរព្រោះអាចមានការជឿនលឿនក្រាន់គួសមការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសេចក្តីស្នេហាប្រស្រីមានភាពស្រស់ស្រាយនិងផ្អែមល្ហែមគួរជាទីកក់ក្តៅផងដែរអញ្ចឹងសូមពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំបាថោះទាំងអស់គ្នាសូមជួយបួងសួងខ្ញុំបាននឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំរោងឆ្នាំ1976ឆ្នាំ1988ឆ្នាំ2000និងឆ្នាំ2012មានរាសីឡើងខ្ពស់ត្រដែតតែម្ដងកំឡុងពីថ្ងៃនេះមានជោគជាតារាសីឡើងខ្ពស់ត្រដែតហើយបើទោះបីធ្វើអ្វីក៏ដោយតែតែមានការរីកលូតលាស់និងមានជោគជ័យគួរសមផងដែរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញមានការប្រជែងគ្នាច្រើននិងពិសេសមានការប្រទែងប្រត្រូវជាមួយនឹងអ្នកមានមុខរបរដូចគ្នាហេតុនេះក៏បីមានការបើកចិត្តឲ្យទូលាយបន្តិចទើបគ្មានរឿងរ៉ាវចម្រុងចម្រាស់កើតមានឡើងការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងផ្អែមល្ហែមល្អជាប្រប្រីទេចឹងនេះគឺជាដួងចិត្តារិស័យបាទរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំរោងសម្រាប់ថ្ងៃទី27និងថ្ងៃទី31ខែមិនិលឆ្នាំ2019នេះដូច្នេះសូមបាទធ្វើការខមមិនពាក្យសាធុសាធុទាំងអស់គ្នាខ្ញុំបាទនឹងធ្វើការជម្រាបជូននៅបាទឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំកុលនៅឆ្នាំ1971ឆ្នាំ1983ឆ្នាំ1995ឆ្នាំ2007មានរាសីឡើងខ្ពស់ត្រដែតតែម្ដងនៅក្នុងបកំឡុងពីថ្ងៃនេះបើលោកអ្នកបើធ្វើអ្វីកំរងចាំយូរពីព្រោះថាផលជាផ្លែផ្កាតែងតែហុចមកវិញជានិច្ចសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញដោយសារតែដួលរសៃងើបឡើងខ្ពស់ដូច្នេះទោះជួញទីជិតឆ្ងាយលោកអ្នកអាចរកផលកំរៃហូរចូលមួយមួយគ្រាន់បំពេញបំពង់ផងដែរការធ្វើដំណើរឆ្ងាយចិត្តជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំមានការបាទស្មុគស្មាញក្តីបាទលោកអ្នកធ្វើការដោះស្រាយតែងតែជួបផលសម្រាប់ជានិច្ចផងដែរអញ្ចឹងហើយសូមពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំកុលទាំងអស់គ្នាសូមជួយធ្វើការបួងសួងដោយខមមិនពាក្យសាធុសាធុចំនួន3ដងដើម្បីឲ្យការទូទាយនេះរឹតតែឆុតថែមទៀតចំពោះការជម្រាបជូននៅអត្ថបទនេះផងដែរគឺត្រូវបានបញ្ចប់សូមពុកម៉ែបងប្អូនដែលគាំទ្ររូបចម្បាត់សូមជួយចុចប៊ូតុង Subscribe និងជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅហោរាសាស្ត្រជារៀងរាល់ថ្ងៃថ្មីថ្មីបន្ថែមទៀតព័ត៌មានទាក់ទងជាមួយនឹងសុខភាពនិងសម្រស់ក្បួនទូទាយថ្មីថ្មីដែលខ្ញុំបាទនឹងធ្វើការស្វែងរកយកមកចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាជារៀងរាល់ថ្ងៃពីខ្ញុំដុនបូស្កូសូមអរគុណនិងសូមជម្រាបលា
យើងនឹងវិលមកជួបគ្នានៅអត្ថបទថ្មីៗក្រោយៗទៀតបាទសូមអរគុណ